ខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel K នៃអនឡាញហើយថ្ងៃនេះដែរខ្ញុំមករីវញូទៅតពីការដកលុយជាមួយនឹងកម្មធីមួយនេះអូខេនេះសារតែខ្ញុំបានគ្រប់ចំនួនដកលុយជាមួយកម្មធីមួយនឹងហើយតោះឥឡូវចូលទៅដកលុយជាមួយនឹងកម្មធីមួយនឹងទាំងគ្នាហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់លេងជាមួយនឹងកម្មវិធីមួយហ្នឹងខ្ញុំដាក់លីងដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នា download ណាយ download លេងជាមួយកម្មវិធីមួយហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នានៅពេលដែល download ហើយ complete ដាក់ code អ្នកណែនាំនេះ code អ្នកណែនាំគឺ code របស់ខ្ញុំអូខេអញ្ចឹង OTLE ID នេះគឺពុកម៉ែបងប្អូនអ្នកនេះយកកូដតែនឹងយកដាក់ឡើងនឹងមកចុចពាក្យអាឃឺឃឺនេះមកគឺពុកម៉ែបងប្អូនអ្នកនេះអាចទទួលបានខនពីកម្មធីមួយនេះគឺងាយស្រួលទេចឹងកម្មធីមួយនេះគឺតម្រូវឲ្យពុកម៉ែបងប្អូនអ្នកនេះចុចពាណិជ្ជកម្មនៅកន្លែងនេះចឹងคลิกមកពាណិជ្ជកម្មគឺនឹងទទួលបាន5 coin ពីកម្មវិធីនឹងអញ្ចឹងឥឡូវខ្ញុំមាន1400 coin អញ្ចឹងវាដល់គ្រប់ចំនួនលុយដែលយើងបាន1400 coin ស្មើនឹង1ដុល្លារអញ្ចឹងថ្ងៃនេះខ្ញុំតេត revenue តេតពីការដកលុយណាយមុនដកលុយខ្ញុំចង់ប្រាប់ពួកបងប្អូនអ្នកគ្នាពីរបៀបលេងណាអញ្ចឹងពួកបងប្អូនអ្នកគ្នាអាចមើលពាណិជ្ជកម្មវាតែរហូតដល់វារត់ដល់សូន្យអញ្ចឹងគឺពួកបងប្អូនអ្នកគ្នាអាចចុចខ្វែងទៅគឺចាប់ហើយហ្នឹងហើយចាំតិចទៅអញ្ចឹងពួកបងប្អូនអ្នកគ្នាកុំភ្លេចជួយដាក់លេខកូដខ្ញុំអ្នកមួយផងហ្នឹងហើយបើសិនជាមានលេខកូដគេដាក់លេខកូដគេក៏បានដែរគាត់អីដែរបើសិនជាដាក់លេខកូដខ្ញុំក៏អរគុណច្រើនដែរសម្រាប់ការដាក់លេខកូដខ្ញុំម្នាក់មួយហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេកយូចូលទៅដកលុយនៅក្នុងកម្មវិធីមួយហ្នឹងតើយើងអាចដកលុយបានអត់ជាមួយកម្មវិធីមួយហ្នឹងមិនដកលុយបងប្អូនអរអ្នកចែកកន្លែងហ្នឹងដែរហើយចែកកន្លែងលុយហ្នឹងតើចំនួនលុយយើងប៉ុន្មានហើយឥឡូវយើងវាយគណនី PayPal ចូលទៅចាំតិចខ្ញុំបងសើចវាយគណនី PayPal ខ្ញុំចូលណ៎ឯនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាសើចគណនី PayPal ពុកម៉ែបងប្អូនទាំងអស់គ្នានេះហើយនៅកន្លែងនេះហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចចែកពីកន្លែងនេះដើម្បីភ្ជាប់ជាមួយគណនី PayPal វិញឥឡូវវាអូខេហើយណ៎គឺយើងបានសម្រេចហើយជាមួយនឹងការដកលុយតែយើងត្រូវរងចាំជាមួយនឹងការដកលុយនេះឥឡូវខ្ញុំបានអស់ហើយអូខេខ្ញុំបានអស់លុយកន្លែងនេះហើយអញ្ចឹងខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយទៀតអំពីរបៀប
ដែលដកលុយបានពីកម្មវិធីនេះនឹងអូខេហ្នឹងហើយអញ្ចឹងកុំភ្លេចជួយចុះឈ្មោះម្នាក់មួយដើម្បីរកលុយហ្វ្រីពីកម្មវិធីនេះណាអូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាចុចកុំភ្លេចជួយ like ហើយ subscribe អ្នកមួយដើម្បីទូបានវីដេអូរលុយដែលថ្មីថ្មីចេញពី channel Cake Mini Online អូខេជួបគ្នានៅវីដេអូក្រោយ